ថ្ងៃសង្គមប្រជុំដីនៃស្ត្រីរានដែលជារតនៈដល់ឧត្តមឧត្តមគង់ពោះលើកឡើងដែលស្ត្រីគោរពកោតក្រែងស្ញប់ស្ញែងដល់ក្រៃលែងសូមនមស្ការថ្វាយបង្គំបកតនាគុណចាស់គ្រប់ព្រះអង្គដែលស្ត្រីព្រះស្មារនឹងកោតក្រែងសូមគោរពលោកគ្រូបងសូមគោរពញាតិញោមស្រីប្រុសជាទីរាប់អានជាទីរីករាយព្រះថ្លាអនុមោទនាក្នុងកិច្ចការងារដែលប្រព្រឹត្តទៅដើម្បីបន្តអាយុពុទ្ធសាសនានិងក៏ដើម្បីជាប្រយោជន៍ក្រេបយកនៅចំណេះដឹងនៅក្នុងព្រះពុទ្ធសាសនាទីសំអបនិស័យឲ្យបានចាស់ខ្លាំងនៅក្នុងការកសាងនៅបារមីធម៌ទាំងឡាយនៅក្នុងខ្សែអត្តសម្លេងព្រះធម៌នេះនៃ496នេះណាណាញ៉ាំសំដែងបន្តទៅនៅក្នុងព្រះបរមពុរិស័ទបំពេញនៅខន្តិបារមីគឺជាអតិវិសលៈខន្តីមានសេចក្តីអត់ធន់ដល់ក្រៃលែងមិនក្រោតខំនឹងបុគ្គលដែលគួរក្រោតនៅក្នុងកំណែដែលព្រះអង្គជាចន្ទកុមារដែលជាបុត្រច្បងរបស់ព្រះបាទឯករាជ្យនៅក្នុងការដែលកម្មដែលហាលព្រៀនប្រោហេតរបស់ព្រះជាចောင်းគំនុំនិងព្រះបរមពុរិស័ទនេះគឺជាអកុសលាធម្មាទេណាពួកធัวនឹងជាអកុសលព្រោះសេចក្តីចរណែននឹងកើតឡើងអានេះវាខុសបោកនឹងខុសត្រួតគ្នាកណ្ដាលព្រាមនឹងគាត់វិនិច្ឆ័យក្តីកោងខូចស៊ីសំណោកធ្វើអ្នកចាញ់ឲ្យជាឈ្នះបាននៅសម្បត្តិធ្វើអ្នកដែលត្រូវឈ្នះម្ចាស់សម្បត្តិនឹងឲ្យអស់ស្រាប់សម្បត្តិទៅជាអ្នកចាញ់អានឹងវាប្រព្រឹត្តទៅនៅក្នុងអំណាចនៃលោភៈនឹងប្រព្រឹត្តនៅអំពើទុច្ចរិតលំអៀងដោយអកតេព្រោះការចិញ្ចឹមជីវិតជាហេតុនឹងប្រព្រឹត្តទៅដោយការលក់ខ្លួនឯងដើម្បីបាននៅសម្បត្តិត្រប់ក្នុងលោកនឹងឃើញថាខ្លួនឯងនឹងថោកជាងត្រប់សម្បត្តិណាទៀតដើម្បីត្រប់សម្បត្តិខ្លួនឯងនឹងក៏ត្រូវវិន័យត្រូវបាត់នៅគុណធម៌បាត់នៅមនុស្សធម៌និងជាពូអកុសលាធម្មាទៀតជាពូអកុសលាធម្មានឹងមានគ្រប់គ្រាគ្រប់ពេលវេលាមកតែអញ្ចឹងធัวខ្មៅនឹងនៅព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងមានឈ្មោះច្រើនណាស់ថេណាធម្មាក៏អកុសលាធម្មានឹងអង្គធัวដូចគ្នាមានឈ្មោះថាអកុសលាធម្មាក៏បានហេណាធម្មាក៏បានសង្កលិតសង្កលេសិកាធម្មាក៏បានពួកធัวនឹងសៃមងទាំងគួរដល់ការសៃមង
បាទដែលថាជាអកុសលគួរសៅមងហ្នឹងហើយគួរដល់ការសៅមងហ្នឹងគឺជាអារម្មណ៍របស់អកុសលហ្នឹងទៅទៀតហ្នឹងហើយជាពួកធัวដែលត្រូវលះដោយចេតនានិងត្រូវលះដោយភេរនាក៏បានចេតនានៃបហាតពាធម្មាភេរនាយបហាតពាធម្មាហ្នឹងក៏គឺហីណាធម្មាអកុសលធម្មាសាងកលិតសាងកលិសិកាធម្មាហ្នឹងឯងព្រោះធัวហ្នឹងគឺជាធัวដែលត្រូវលះដោយចេតនាគឺសត្វតាបត្តមៈហើយនឹងមគ្គភេរនា3ខាងលើទៀតមានសកតិគេវិមគ្គជាដើមនឹងទូធัวហ្នឹងជាធัวត្រូវលះនឹងធัวហ្នឹងវាមានអញ្ចឹងហើយក៏ចេះតែចម្រើនកើតឡើងនៅក្នុងសន្តាននៃមនុស្សលោកនេះព្រោះតែការអន់ថយនៃប្រាជ្ញាស្មារតីសតិសម្បជញ្ញៈហ្នឹងវាអន់ថយដោយអំណាចនៃកាមគុណនឹងកាលណាបើសតិសម្បជញ្ញៈអន់ថយដោយអំណាចនៃកាមគុណនឹងឯងហីណាធម្មាពុទ្ធោថោទាបឬអកុសលាធម្មាពុទ្ធោជាអកុសលហ្នឹងក៏រមែងចម្រើនឡើងនឹងចម្រើនកើតខ្លាំងណាស់ចម្រើនកើតខ្លាំងណាស់ទោះនៅក្នុងវ័យក្មេងក៏ដោយទោះជានៅក្នុងវ័យចាស់ក៏ដោយនឹងមានការប្រព្រឹត្តសាច់គប់នៅធัวខ្មៅគឺហីណាធម្មាដែលជាធัวថោទាបនឹងឯងចាំងអំណាចត្រាប់សម្បត្តិក្នុងលោកណាទៀតនឹងលក់ខ្លួនចោលប្រាណឲ្យចម្លៃត្រាប់សម្បត្តិរហូតដល់ទៅតតុះនឹងញាតិមិត្តបងប្អូនខ្លួនឯងបងប្អូនបង្កើតនឹងក៏ដោយក៏បៀតបៀនគ្នាចំណែនគ្នាដែរមីងមេពូក្មួយអីហ្នឹងក៏អាចបៀតបៀនគ្នាដោយការចំណែននឹងគ្នាដែរណាទៀតអកុសលធម៌ហ្នឹងវាចម្រើនហ្នឹងគឺមកពីចាញ់អំណាចប្រាក់អំណាចទ្រព្យសម្បត្តិលៀបយោក្នុងលោកនេះនឹងឯងនឹងអំណាចនៃអកុសលហ្នឹងវាចម្រើនអញ្ចឹងណាដែលយើងត្រូវសង្វេគក្នុងវដ្តសង្សារទៀតពេលនេះយើងខំសែតសំនឹងខំសែតសំប្រោះព្រំទៅដោយព្រះសធម្មទេសនាដើម្បីថែតំណាំគឺសទ្ធាថែតំណាំគឺសតិស្មារតីរបស់យើងឲ្យបានល្អឲ្យបានចម្រើនកុំឲ្យវាក្រៀមកុំឲ្យវាស្វិតកុំឲ្យវាស្លាប់ណានឹងព្រះធម៌ទេសនាដែលយើងស្ដាប់ដែលយើងសិក្សានេះដូចជាយើងប្រោះព្រំស្រោចទឹកនឹងគឺយើងថែយើងកុំរហំក្នុងចិត្តចង់ឲ្យបានមេផលនឹងយើងកុំរហំពីព្រោះអាការរហំនឹងវាអាចនាំឲ្យយើងដើរផ្លូវខុសគឺយើងដើរនៅក្នុងផ្លូវត្រូវទោះជានៅឆ្ងាយអំពីមេផលយ៉ាងណាក៏ដោយប៉ុន្តែយើងកក់ក្ដៅណាស់ក្នុងដំណើរផ្លូវដែលយើងដើរមួយជំហាននេះនឹងទីព្រោះយើងដល់នៅប្រពុតជាទីពឹងទីរលឹកគេហ្នឹងគឺឆាប់បរិសោប្រសੰសេវៈហើយចូលក្នុងនឹងហើយវាមានរឿងយើងសង្ស័យអីទៀតធម្មញ្ញសរណង្គេឆាមនេះគឺសត្វធម្មសវណ្ណៈហើយនឹងការស្ដាប់ពទរបស់សត្វបរោះហើយហើយស្ដាប់ហើយយើងរៀនយើងគិតពិចារណាហេតុផលតាមក្តីពិតយោនិសោមនសិការៈហើយយើងគិតរស់ហេតុរស់ផលយើងសិក្សាពីបរមត្ថធម៌លោកគ្រូបងបង្រៀនចិត្តជាទៅសត្វរូបសិក្សាអំពីរឿងកម្មអារម្មណ៍របស់កម្មហើយជាបច្ច័យនាំឲ្យមានបដិសន្ធិអារម្មណ៍របស់បដិសន្ធិនឹងគឺអារម្មណ៍ទីណាដែលមានហេតុផលតាមដែលយើងរៀនតាមដែលយើងសិក្សាយើងពិចារណា
សភាវៈក្នុងលោករូបធាតុនិងនាមធាតុនឹងឯងទៅកើតពីណាវាមានព្រះព្រំព្រះអតិទេពព្រះណាណាជាអ្នកបង្កើតឬក៏វាមានបច្ច័យយ៉ាងណាយោនិសោមនសិកានឹងវាមានហើយរួចទៅធម្មមានឧធម្មបរិបត្តិយើងធ្វើទានយើងរក្សាសិលយើងអប់រំចិត្តនឹងការអប់រំចម្រើនចិត្តឋានវិបស្សនាកាលណាបើមានភួ4នឹងហើយគឺយើងចូលនៅក្នុងផ្លូវត្រូវហើយចូលនៅក្នុងសម្មាបរិបត្តិហើយនឹងដោយបានសម្ដែងសាសខ្លះមកហើយទីធัว4ហ្នឹងដូច្នេះរឿងមគ្គផលហ្នឹងគឺយើងត្រូវតែដឹងថាមិនមែនចេះតែបានសម្រេចតាមបំណងដែលយើងប៉ងប្រាថ្នាទេហ្នឹងដូចជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងអញ្ចឹងណាទៀតព្រះអង្គត្រាស់នៅក្នុងសម័យមនុស្សអាយុ100ឆ្នាំគួរណាស់តែព្រះអង្គត្រាស់ក្នុងសម័យមនុស្សអាយុ10000អញ្ចឹងព្រោះព្រះកស្សបៈទស្សពលត្រាស់ដឹងក្នុងមនុស្សក្នុងសម័យមនុស្សអាយុ20000ឆ្នាំហើយគួរតែថយពាក្យកដាលមកចុះព្រោះព្រះព្រះសម្មាសម្ពុទ្ធកកសន្ធោដើមគេហើយនឹងក្នុងផតកាប់នឹងកកសន្ធោព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងក្នុងសម័យនៃមនុស្សអាយុ40000ឆ្នាំហើយចុះ10000មកព្រះកោណាគមនោគឺនៅសល់មនុស្សអាយុ30000ចុះ10000មកទៀតព្រះសម្មាសម្ពុទ្ធកសបៈនឹងក្នុងសម័យមនុស្សអាយុ20000ហើយសំទៅថាសម័យមនុស្សអាយុ10000ហ្នឹងគឺព្រះសមណគោតមបរមគ្រូហ្នឹងក៏ប៉ុន្តែមិនក៏មិនបានត្រាស់ទៅក្នុងមនុស្សក្នុងសម័យមនុស្សអាយុ10000ហ្នឹងហ្នឹងហើយក៏សាងបារមី4អសង្ខ័យមកសែនកាប់ហើយបរិបជាកាប់កាប់មកប៉ុន្តែវាខ្វះឆ្នាំវាខ្វះពេលវេលានឹងទៀតតែអត់ទេ10000ក៏មិនតន់បានមនុស្សអាយុ5000ឆ្លាប់អាយុខៃហ្នឹងក៏មិនតន់បាន4000ក៏មិនតន់បាន3000ក៏មិនតន់បាន2000ក៏មិនតន់បាន1000ក៏មិនតន់បាន500ក៏មិនតន់បាន400ក៏មិនតន់បាន300ក៏មិនតន់បាន200ក៏មិនតន់បានតើតែមនុស្សមានអាយុខៃ100ឆ្នាំទៅបានត្រាស់នេះជាការចំណាយឃើញថាកាលណាបើបារមីនៅខ្វះមិនតន់គ្រប់ការត្រាស់ដឹងមិនតន់បានទេនឹងហើយអ្នកដែលកសាងបារមីត្រូវជាមួយនឹងព្រះអង្គនៅនឹងគឺថាបានកើតយ៉ាងច្រើនជំនវិញព្រះអង្គក្នុងសម័យកាលនឹងឥឡូវទៅចំណងជាង2000មកហើយនឹងអញ្ចឹងនេះជាការសម្ដែងឲ្យឃើញថាពុទ្ធបរិស័ទយើងក្នុងសម័យនេះនៅខ្វះហេតុខ្វះបច្ច័យខ្វះឧបនិស្ស័យច្រើនយ៉ាងណាស់នឹងគ្រាន់តែបានប៉ុណ្្នឹងជាការសំណាងជាការផប់ប្រសើរឲ្យមានឱកាសដើម្បីបំពេញនៅកុសលបន្ថែមនៅបារមីអញ្ចឹងគឺយើងដើរនៅក្នុងផ្លូវត្រូវហើយយើងរីករាយហើយមួយជំហានមួយជំហានរបស់យើងនៅក្នុងផ្លូវត្រូវណាកុំគិតថាស្ដាប់ធម៌លោកគ្រូច្រើនឆ្នាំមកហើយតែតែស្ដាប់តាមរដ្ឋយោក៏ស្ដាប់ព្រោះមិនឃើញបានអ្នកផលអីហ្នឹងតែអញ្ចឹងទៅវាកើតការរួញរាវាកើតរោគផ្លូវចិត្តមួយអាការរួញរាវាកើតការថយនៅកម្លាំងឆន្ទៈថយនៅសេចក្តីជាយាមថយការយកចិត្តទុកដាក់ណាវារេរមេរួចទៅអាចនឹកសង្ស័យកើតឡើងហ្នឹងមិនដឹងជាផ្លូវប្រព្រឹត្តបរិបត្តិនឹងឬក៏មិនមែនហ្នឹងចាំរវល់រវាយទៅគិតទៅរោគផ្លូវដតីឲ្យវាបានឆាប់ឆាប់ហ្នឹងចឹងដូច្នេះគឺសំបីតែធម្មជាតិខាងក្រៅដំណាំដាំដុះអីអីចឹងទៅក៏គង់មានពេលវេលាដែលនឹងត្រូវមានផលផ្លែផ្កាតាមខែតាមឆ្នាំតាមរដូវកាលចឹងទៅដែរ
រឿងអ្វីអ្វីវាសម្រាប់ពីហេតុវាតើតែហេតុនឹងដល់ព្រមគ្រប់គ្រាន់បានផលនឹងសម្រាប់ឡើងរឿងមេផលនឹងក៏ដូចគ្នាគឺជាផលរបស់ហេតុតើតែហេតុនឹងដល់ព្រមគ្រប់គ្រាន់នឹងអញ្ចឹងដូច្នេះរឿងនឹងជារឿងមួយដែលយើងត្រូវយល់ដឹងនឹងក្នុងរឿងហេតុផលនឹងឲ្យបានច្បាស់ទើបយើងមានចិត្តត្រជាក់ស្ងប់រងាប់តាំងនៅក្នុងផ្លូវត្រូវនឹងបានមាំតំល្អអញ្ចឹងណាទៀតនឹងក៏ជាធម្មតាទេកុំក្តៅក្រហាយនឹងខ្លួនឯងណាណាកុំក្តៅក្រហាយតែខ្លួនឯងនឹងឯងក្របានត្រាស់ដឹងគេបានត្រាស់ដឹងអស់ទៅហើយកុំក្តៅក្រហាយអញ្ចឹងនឹងពីព្រោះនេះជាធម្មតានៃវដ្តសង្សារទេព្រះសម្មាសម្ពុទ្ធត្រាស់ដឹងក្នុងការជាអនាគតនឹងក៏យើងមិនដឹងទៅប្រមាណអង្គដែរមិនអាចប្រមាណអង្គបានទេសំបីតែព្រះសព្វញ្ញត្តិញាណក៏មិនអាចកំណត់អង្គព្រះសម្មាសម្ពុទ្ធក្នុងអនាគតនឹងថាមានប្រមាណអង្គទៀតនឹងអស់ពុទ្ធអីនោះគឺអត់ទេមានតែរហូតតទៅអត់មានទីបំផុតនឹងអញ្ចឹងតែពេលនេះគឺមិនទាន់បានត្រាស់ដឹងទេនឹងអានឹងជារឿងវត្តសង្សារអញ្ចឹងណាហេតុអីបានជាយើងមកត្រូវអន់ចិត្តនឹងខ្លួនយើងថាខ្ញុំក្របានសម្រាប់នេះផលអានឹងមកពីយើងចិត្តប្រកាន់សភាវៈក្នុងបច្ចុប្បន្ននឹងថាខ្លួនយើងហើយទៅប្រៀបទៅតែនឹងព្រះអរិយបុគ្គលមុនតែព្រះអរិយបុគ្គលនោះបានសម្រាប់នេះផលអស់ហើយអានឹងមកពីយើងចិត្តតែប្រៀបទៅនឹងមកខាងឯនោះទៅប៉ុន្តែអ្នកដែលនៅមិនមែនបុគ្គលលមៈលមមធម្មតាគ្រាន់ជាសាវកអីធម្មតាទេអតិសាវកទៅនៅក្នុងអនាគតនឹងព្រះវិជ័យកពុទ្ធព្រះសម្មាសម្ពុទ្ធក៏មិនតាន់បានត្រាស់ក្នុងការជាអនាគតអានឹងបានយើងដឹងថារឿងវត្តសង្សារហ្នឹងវាអញ្ចឹងដូច្នេះរឿងហ្នឹងវាមិនមែនជារឿងត្រូវបង្ខំឲ្យយើងបានសម្រេចនិព្វានទេជារឿងដែលយើងត្រូវសម្លឹងមើលរូបធម៌នាមធម៌ក្នុងបច្ចុប្បន្នហ្នឹងយើងឬមិនមែនយើងនឹងត្រូវសម្លឹងកន្លែងនឹងឯងឲ្យវាថយឲ្យយើងហ្នឹងអញ្ចឹងទៅខ្ញុំចិត្តថាចង់ឲ្យខ្លួនឯងបានអ្នកផលតែនៅតែអញមើលអញ្ចឹងមិនដឹងអ្នកផលបានកាលទេពីព្រោះរឿងអ្នកផលវាមិនមែនបានទាំងនៅក្នុងសេចក្តីប្រកាន់អញអញ្ចឹងឯណានឹងវាបានសម្រេចនៃគុណធម៌នឹងគឺនៅត្រង់កាត់បន្ថយនឹងមច្ឆេជេណូកហេសៈសេតគឺមិនចាប់នៅខੰជាកដាលនឹងខੰជាកដាលគឺមិនចាប់នៅខੰជាកដាលសំដីកិលេសដែលប្រົບយកនៅខੰជាអតីតៈហ្នឹងក៏អាចនឹងកម្ចាត់បងនៅកិលេសនោះនឹងហើយកិលេសដែលប្រົບយកខੰជាអនាគតក៏កម្ចាត់បងនៅកិលេសនោះហើយមិនចាប់យកនៅខੰជាកណ្ដាលអាការចាប់យកនេះជាកិលេសអញ្ចឹងគឺកម្ចាត់បងនៅការចាប់យកនៅខੰជាកណ្ដាលខੰបច្ចុប្បន្នគឺខੰដែលកំពុងមានកំពុងប្រព្រឹត្តទៅនេះនឹងជាខ្លួនយើងឬក៏ជារូបខੰជាវេទនាខੰជាសញ្ញាខੰជាសង្ខារខੰឬជាវិញ្ញាណខੰនឹងជាធម៌ដែលត្រូវអប់រំដែលត្រូវចម្រើនហើយនៅដោយសេចក្តីស្ងប់រងាប់ត្រជាក់គឺដើរនៅក្នុងផ្លូវត្រូវទៀតណាប៉ុណ្ណឹងឯងហើយរឿងដែលត្រាស់ដឹងក្នុងការជាអនាគតយ៉ាងណាអានឹងមានជាធម្មតាណាទៀតមានជាធម្មតាដែលត្រូវតែប្រព្រឹត្តទៅអញ្ចឹងព្រោះនេះវាអត់មែនជារឿងយើងអត់មែនជារឿងរបស់បុគ្គលណាទេជារឿងសង្ខារធម៌ណារឿងដែលយើងត្រូវដោះស្រាយគឺនៅត្រង់ដែលថាបញ្ញខੰដែលកំពុងប្រព្រឹត្តទៅនេះជាខ្លួនយើងឬក៏គ្រាន់តែជាខੰតែប៉ុណ្ណោះនឹងអញ្ចឹងដូច្នេះយើងត្រូវ
យើងត្រូវមានបញ្ញាសិក្សាឲ្យបានច្រើនទៅនៅក្នុងសភាវៈធម៌ដែលប្រព្រឹត្តទៅជាហេតុជាផលនេះឯងដើម្បីឲ្យឃើញថាជាធម្មជាតិពិតៗនេះប្រព្រឹត្តទៅជាយោនិសោមនតិការៈនិងជាឧបការៈក្នុងការចម្រើនដល់សតិដ្ឋានវិបស្សនាហ្នឹងហើយមិនបាញ់មិញហ្នឹងគ្រាន់តែចាប់រឿងបានបន្តិចពីរឿងកណ្ដាហាលព្រាមចណែននិងព្រះបរមទរស័កប៉ុណ្ណឹងក៏បែកពួរពីរឿងសេចក្តីចណែននឹងអញ្ចឹងវាមានមកចង់បញ្ជាក់ឲ្យឃើញថាការបាត់បង់ស្មារតីការអាប់អោននៅសតិបញ្ញានឹងវាធ្វើឲ្យអកុសលធម៌ចម្រើនឡើងអញ្ចឹងបានទីយើងត្រូវចូលមកសិក្សាព្រះធម៌ហ្នឹងដើម្បីអីដើម្បីចម្រើននៅប្រាជ្ញាស្មារតីដើម្បីថែនៅតំណាំសទ្ធាសិលសមាធិបញ្ញារបស់ពុទ្ធបរិស័ទយើងនឹងហើយដល់តែអញ្ចឹងក៏ចងគំនុំហើយចងគំនុំនោះវាបោកតែនេះអាការដែលខ្លួនឯងធ្វើខុសនោះធ្វើខុសក្នុងការវិនិច្ឆ័យក្តីនេះវាអសសល់បោកណាចំណែនបោកណាគំនុំអញ្ចឹងទៅវាចូលទៅនៅក្នុងជាបាទណាហ្នឹងមុនបងវាលំអៀងដោយអចតិណាដល់ក្រោយមកទៅវាកើតទៅជារឿងសេចក្តីឆ្នាំឆ្នាក់ចិត្តកើតឡើងណាព្រោះមានអ្នកដតីនឹងឯងមកទៅឆាំងជាមួយអញ្ចឹងក៏មានសេចក្តីក្រោតក៏កើតទៅជាឧបនាហៈចងគំនុំទៅជាអ៊ីសាទៅជាអីប្រងព្រឹត្តរហូតដល់ទៅជាបាទៈដែលមានឱកាសប្របានឯករាជ្យយល់សពឃើញទៅកម្មឋានធូរត្រូវនឹងរាជាល្ងងស្រាប់ផងក៏បានថ្លែងដំណឹងដល់ព្រះរាជាថាដើម្បីព្រះអង្គបានទៅកម្មឋានធូរត្រូវតែធ្វើនៅពិធីបូជាយញ្ញជាការឲ្យនៅទៀនដែលគេឲ្យបានដោយកម្រឲ្យទៀនយ៉ាងណាម៉ែឲ្យសម្រាប់កូនប្រុស4នាក់កូនស្រី4នាក់មហេសី4នាក់សម្រាប់ជាភ័យសម្រាប់កាហបតៃសម្រាប់តម្រៃសម្រាប់សេះនឹងហើយចឹងហើយដល់ទៅល្ងងបានយថាល្ងងនោះមកពីមិនដឹងថាអាការប្រព្រឹត្តទៅដោយបាណាឬបាបនឹងវាជាអកុសលយ៉ាងណាហើយអកុសលកម្មនឹងវាតាក់តែងនៅផលយ៉ាងម៉េចឃើញទេវាទៅជាយល់ថាអកុសលកម្មដែលខ្លួនឯងធ្វើនឹងវាទៅឲ្យកើតឋានសួគ៌អានឹងវាមានយល់ឃើញអញ្ចឹងទេតែសប្តាហ៍ថ្ងៃនេះមនុស្សយើងក៏ទៅមានយល់ឃើញអញ្ចឹងយល់ឃើញថាធ្វើបាបទៅបានបន់ទៅកើតឋានសួគ៌យល់ឃើញថាសម្លាប់គេទៅវាបានបន់នៅមានយល់អញ្ចឹងហើយសន្ធឹកសន្ធាប់ចិត្តចម្រើនឡើងមកអំពីមិនស្គាល់អ្វីជាបាបអ្វីជាបន់នឹងអញ្ចឹងណាអត់មានសទ្ធាជឿបន់ជឿបាបកើតឡើងគឺវាអញ្ចឹងតែត្រឡប់ត្រលិនវាពិចារណាអស់ហើយលេងទៅអញ្ចឹងណាទេហ្នឹងហើយសំបីតែអ្នកដែលមានឈ្មោះថាកម្មពុទ្ធសាសនារាប់អានពុទ្ធសាសនាក៏គង់តែនៅរវិមរវៀមក្នុងការសពិចពិលមិនច្បាស់លាស់ក្នុងរឿងបំបាបនឹងយ៉ាងខ្លះក៏គេចោទថាខ្លះគេចោទថាពុទ្ធសាសនានឹងឯងគឺខ្ញុំពេញចិត្តសពគ្រប់ទាំងអស់ប៉ុន្តែមកតោះចិត្តត្រង់ដែលថាលោកឋានសាច់នៅឋានសាច់នឹងវាតោះចិត្តកន្លែងហ្នឹងអាហ្នឹងឃើញណាវាយល់ឃើញថាអ្នកបរិភោគសាច់ហ្នឹងគឺរួមចំណែកបាបជាមួយអ្នកសម្លាប់ហ្នឹង
អាហ្នឹងមកពីអីមកពីមិនស្គាល់អ្វីជាបាបអ្វីជាបុណ្យហ្នឹងអត់ស្គាល់ទួសភាវៈហ្នឹងណានឹងហើយគុណចាស់ញាតញោមអីហ្នឹងដែរបានសិក្សារៀនសូត្រតែបានស្ដាប់ទៅយល់ណាគឺណាហ្នឹងសិក្សារៀនសូត្រទៅយល់ណាអ្វីដែលជាទួបាបអ្វីដែលជាទួបុណ្យហើយជាពិសេសយើងបានសិក្សាបរមត្ថធម៌ហ្នឹងកាន់តែយល់ពីសភាវៈគឺចេតនាដែលប្រព្រឹត្តទៅព្រោះលោភៈទោសៈមោហៈជាហេតុជាមូលហ្នឹងអាហ្នឹងអកុសលកម្មហើយអំពើកម្មហ្នឹងហើយបើវាប្រព្រឹត្តទៅដោយអលោភៈអទោសៈអមោហៈជាកុសលមូលទេអាហ្នឹងជាកុសលកម្មដូច្នេះបុណ្យបាបហ្នឹងវាមិនមែននៅលើអ្នកដតីកំណត់ឲ្យយ៉ាងនេះយ៉ាងនោះអីទេគឺវានៅលើសភាវៈបុណ្យបាបហ្នឹងអញ្ចឹងក្នុងអំពើដែលធ្វើទៅក្នុងរឿងអីអីហ្នឹងមិនអាចវិនិច្ឆ័យទ្រង់ទ្រាយខាងក្រៅបានងាយងាយទេកន្លែងខ្លះវាងាយមែនតែកន្លែងខ្លះវាល្អិតណាស់វាសម្រាប់នៅលើចេតនារបស់អ្នកប្រព្រឹត្តហ្នឹងដូចពាក្យសម្ដីអីអញ្ចឹងជាងកាលនិយាយមិនល្អអំពីបុគ្គលណាមួយអាហ្នឹងយើងថានៅហ្នឹងនិយាយមិនល្អហ្នឹងបាបក៏មិនមែនអត់ថាបានទេព្រោះជាងកាលនិយាយមិនល្អពីបុគ្គលហ្នឹងដោយណាក៏សល់ចិត្តចង់ប្រាប់អ្នកដតីទៀតណាដែលកំពុងនិយាយគ្នាសន្ទនាគ្នាហ្នឹងថាកុំឲ្យធ្វើតាមអ្នកហ្នឹងធ្វើអាក្រក់ទៅវាមានទោសយ៉ាងនេះវាខូចគេខូចឈ្មោះខូចពូជអំបូរខូចវងតកុយយ៉ាងនេះយ៉ាងនេះគឺមានកុសលចិត្តចង់ឲ្យអ្នកស្ដាប់នឹងឯងដឹងអំពីទោសនៃអកុសលផលនៃអំពើបាបហ្នឹងកុំឲ្យប្រព្រឹត្តតាមកុំឲ្យខ្សែគប់នឹងអំពើបាបអាហ្នឹងវាជាកុសលបាត់ហើយណាអានឹងវាមានទួលសភាវៈជាបុណ្យអញ្ចឹងហើយយើងថាអ្នកហ្នឹងនិយាយអាក្រក់ពីគេសិតតែបាបក៏អត់បានហើយថានិយាយអញ្ចឹងសិតតែបុណ្យក៏មិនបានព្រោះវាអាចនិយាយដោយអំណាចទោសៈដោយអំណាចការលើកតម្កើងខ្លួនឬដោយអំណាចការចង់បៀតបៀនបង្ខូចគេបង្ខូចឈ្មោះអ្នកដតីអីអញ្ចឹងវាជាអកុសលហ្នឹងខ្ញុំក៏ដែរបើប្រឹងតែលើកឧទាហរណ៍អំពីរឿងសភាវៈដែលជាបុណ្យជាបាបហ្នឹងវាសម្រេចនៅលើចេតនាដែលកើតឡើងអាខ្លះយើងមើលឃើញងាយទេដោយទៅសម្រាប់សត្វទៅលួចត្រាប់គេជាចោលជាអីអានឹងយើងដឹងថាបាបហើយនឹងចាំប៉ុន្តែរឿងខ្លះទៀតល្អិតល្អន់ណាស់ស្ទាល់តែបញ្ជាក់នៅលើចេតនាដែលប្រព្រឹត្តទៅនឹងឯងព្រោះអាស្រ័យលោភៈឬក៏អលោភៈទោសៈឬអទោសៈមោហៈឬអមោហៈនេះអញ្ចឹងអានឹងវាត្រូវយល់អញ្ចឹងហើយអ្នកខ្លះប្រណិតក្រណែនឹកខ្លួនឯងទៅនឹកខ្លួនឯងថាទេហោដូចជាប្រសងលោកចូលទៅក្នុងព្រៃប្រាប់តែចូលទៅសាយទៅនៅក្នុងគុំពោតព្រៃមួយហ្នឹងវាប៉ាល់នឹងលោកទុះប្រលទៅបុកដើមឈើងាប់ទៅថាលោកហ្នឹងបាបហើយអាហ្នឹងណាលោកហ្នឹងបាបទេព្រោះធ្វើឲ្យសាយផ្អើលទៅជួលគួរឈើស្លាប់ហ្នឹងបើគុំតែលោកចូលទៅសាយអត់ងាប់ទេឃើញណាអាហ្នឹងមកពីអីមកពីវិនិច្ឆ័យអត់ស្គាល់ទួបាបហ្នឹងអត់ស្គាល់ទេប្រទេសហោអញ្ចឹងជាដើមហ្នឹងក៏មានច្រើនណាស់ដែរទៀតនឹងអញ្ចឹងបានថារឿងស្គាល់សភាវៈបនសភាវៈបាបនេះទោះតើតែយើងស្ដាប់យើងសិក្សារៀនសូត្រហើយការដែលយើងបានចំណេះដឹងហ្នឹងហើយដែលយើងអាចកសាងបញ្ញាអាចចម្រើនបញ្ញាបញ្ញាក៏ដើម្បីកសាងខ្លួនយើងឲ្យបានចូលទៅនៅក្នុងផ្លូវរបស់សប្បុរសបញ្ញាហ្នឹងកាន់តែចម្រើនទៅណាសម្បត្តិដែលយើងបានទទួលគឺការចេះដឹងនេះស្គាល់បនស្គាល់បាបច្បាស់លាស់ទៅតាមសភាវៈនេះគឺមិនងាយណាស់ទេណាកំស្មានតែរបស់នឹងងាយកំស្មានតែរបស់នឹងថោកជាងមាសប្រាក់ទ្រព្យសម្បត្តិយើងកុំវាយតម្លៃថាជារបស់ដែលមិនមានតម្លៃស្មើនឹងមាសប្រាក់ទ្រព្យសម្បត្តិយើងអីសោះណា
របស់នឹងខ្លៃណាជាអរិយទ្រព្យណាជាសភាធនាំងហ្នឹងដែលយើងជឿថាសភាវៈបន្ទួបន្ទយ៉ាងនេះសភាវៈបាបនេះយ៉ាងនេះនាំឲ្យមានផលយ៉ាងនេះយ៉ាងនេះទៅតាមកម្មនឹងអញ្ចឹងណាជាអរិយទ្រព្យណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គមានបំណងប្រទានឲ្យសត្វលោកយើងសម្បីតែព្រះរាហុលពុទ្ធអរោហ្នឹងណាក៏ព្រះអង្គមិនចៃកំណត់ប្រាប់ផ្សេងផ្សេងឯណៃណៃក្នុងលោកកៃនឹងឲ្យដែរព្រះអង្គប្រទានអរិយទ្រព្យឲ្យព្រះរាហុលនឹងមានសភាមានសិលនឹងយើងបានហើយណាអរិយទ្រព្យនឹងត្រូវឲ្យឃើញថាជារបស់មានតម្លៃអញ្ចឹងហើយយើងខំតទៅទៀតដើម្បីឲ្យបានអរិយទ្រព្យផ្សេងផ្សេងផ្សេងតទៅទៀតក្នុងវេលាគ្រានេះយើងចិត្តតែបានហើយជាពិសេសដូចជាណាសត្វតភនាងនេះនឹងទ្រព្យពីការស្ដាប់ការសិក្សារៀនសូត្រនេះចម្រើនពីនិចរាល់ថ្ងៃនេះណាឬក៏បញ្ញាភនាងនេះស្ដាប់ទៅវានាំឲ្យមានហេតុផលសម្រាប់យើងពិចារណាបញ្ញានឹងវាចម្រើនឡើងនឹងហ្នឹងវាបានអញ្ចឹងណាជាសម្បត្តិថ្លៃណាស់សម្រាប់ជួយខ្លួនយើងឲ្យបានរួចពីអបាយភូមិនឹងនៅដូចជាលោកគ្រូបងសំដែងរឿយរឿយច្រើនថ្ងៃមកហើយប្រហែលអាទិត្យមកហើយនឹងពីរឿងអារម្មណ៍របស់មរណាសន្តិកាលមរណាសន្តិវិធ័យក្នុងមរណាសន្តិកាលណាហើយហ្នឹងគឺជាការច្បាស់លាស់ណាពីរឿងកម្មនិមិត្តនេះគឺណាគឺថាអារម្មណ៍ទាំងឡាយយើងពួងដែលយើងធ្វើនៅកសលកម្មយ៉ាងណាយ៉ាងណានឹងក្នុងអំពើដែលយើងបានធ្វើនឹងវាតេតិតនឹងអ្វីខ្លះជាអារម្មណ៍សម្រាប់ឲ្យយើងធ្វើកសលកម្មនឹងនឹងក៏អាចបានទៅជាអារម្មណ៍របស់មរណាសន្តិជីវ័ននឹងដែលនាំឲ្យចិត្តនឹងឯងស្អាតកើតឡើងល្អកើតឡើងមិនសៃមងនឹងក៏ប៉ុន្តែនៅក្នុងសេចក្តីនេះតណាពុទ្ធចាស់ដែលអប់រំចម្រើនស្តិដ្ឋានវិបស្សនាក៏កាន់តែយល់ជ្រៅទៅថែមទៀតនៅក្នុងរឿងចុតិបដិសន្ធិទៅកម្មបរិលោកដូចជាយើងបានដឹងថាត្រូវទៅកម្មបាយភូមិនរកប្រែចេឆានអសុរកាយហើយឬក៏ថាត្រូវបដិសន្ធិក្នុងសុគតិជាមនុស្សជាទេវតាជាប្រអិនជាប្រព្រំរូបប្រព្រំអរូបប្រព្រំនឹងមានទឹកប្រកបយើងជឿថាបដិសន្ធិនឹងមានក៏ដោយប៉ុន្តែជឿប៉ុណ្ណឹងមិនចំគ្រប់គ្រាន់ទេណាកាលណាបើនៅឃើញថាខ្លួនយើងនឹងទៅកើតទៀតនោះទៅនៅជាប់ខ្សែសច្ចតៈទិដ្ឋិទៀតនឹងមិនចំបានចូលក្នុងផ្លូវកណ្ដាលទេនឹងត្រូវអាស្រ័យការអប់រំបញ្ញាដើម្បីដកសច្ចាយៈទិដ្ឋិនឹងនៅតែឃើញតែបដិសន្ធិអញ្ចឹងកាន់តែច្បាស់កាន់តែប្រកបឡើងប៉ុន្តែអត់មែនខ្លួនអ្នកទៅកើតទេបដិសន្ធិកើតឡើងប្រកម្មជាបច្ច័យនឹងដូចជាការដែលយើងមិនប្រកម្មទៅញាណក្នុងបច្ចុប្បន្ននេះថាខ្លួនយើងអញ្ចឹងមិនប្រកម្មទៅខ្លួនយើងអ្នកឃើញមិនប្រកម្មទៅខ្លួនយើងអ្នកឮមិនប្រកម្មថាយើងភុំក្លិនដឹងរស់មិនប្រកម្មវិញ្ញាណដែលប្រព្រឹត្តទៅក្នុងបច្ចុប្បន្នថាខ្លួនយើងមិនប្រកម្មវិញ្ញាណដែលនឹងមានមកក្នុងពេលល្ងាចក្នុងពេលស្អែកខែក្រោយនឹងវិញ្ញាណដែលត្រូវកើតទៀតនឹងបន្តទៅនឹងថាជាខ្លួនយើងគឺមិនប្រកាន់អញ្ចឹងយ៉ាងណាបដិសន្ធិវិញ្ញាណដែលត្រូវបន្តទៅក្នុងភពថ្មីនឹងក៏មិនបានឃើញថាជាខ្លួនយើងដែរអញ្ចឹងបើត្រឹមតែវិញ្ញាណកើតឡើងអញ្ចឹងទេមិនមែនខ្លួនយើងទេដូច្នេះវាអត់មានខ្លួនយើងទៅកើតទេនឹងតាមពិតនៅពេលស្លាប់វាអត់មានបាត់ខ្លួនយើងផងតែត្រឹមតែបាត់វិញ្ញាណនឹងទីសរីរៈសាស្ត្ររាងកាយនឹងឯងវាបាត់វិញ្ញាណនឹងអញ្ចឹងទៅហើយវិញ្ញាណដែលបាត់ហ្នឹងមិនមែនវិញ្ញាណនឹងទៅបដិសន្ធិទេវិញ្ញាណតែបាត់គឺវារលត់ហើយដូចផ្លេកបន្ទោឲ្យដល់អាកាសដែលរលត់វាបាត់ទៅហើយ
ដែលវាមានផ្លេកបន្ទោសាថ្មីវាអាស្រ័យទៅចៃកើតឡើងថ្មីវាមិនមែនផ្លេកបន្ទោដែលបាត់ទៅមុនវាត្រឡប់មកផ្លេកបន្ទោតាមក្រោយទេវិញ្ញាណដែលរលត់គ្រប់វិញ្ញាណទាំងអស់ពេលណាក៏ដោយមិនដែលត្រឡប់កើតវិញទេអ្វីក៏ដោយដែលរលត់ទៅហើយមិនដែលពេលត្រឡប់កើតវិញទេនឹងចុតិចិត្តដែលរលត់ទៅមិនមែនជាទួបដិសន្ធិទេគឺវារលត់ទៅគឺជាប្រវាំងចុងក្រោយតែបដិសន្ធិកើតឡើងថ្មីព្រោះអាស្រ័យកម្មជាបច្ច័យនិងបច្ច័យផ្សេងផ្សេងទៀតដូច្នេះវាមានខ្លួនណាទៅកើតបើវាអត់ចាំបាត់ខ្លួនយើងផងព្រះបិតូចថាយើងបានជិះឡានអញ្ចឹងហើយយើងដឹងថាឡានហ្នឹងធ្លាក់ជ្រោះដូច្នេះយើងលោតចុះពីលើឡានឡានហ្នឹងវានៅតែទៅអញ្ចឹងទៅធ្លាក់ជ្រោះទៅយើងដឹងថាឡានធ្លាក់ជ្រោះប៉ុន្តែយើងអត់ធ្លាក់ទេនឹងយ៉ាងណាមិញដំណើរហ្នឹងគឺថានៅតែបដិសន្ធិអញ្ចឹងដែលយើងតែងតែថាតែបដិសន្ធិកើតទៀតគឺយើងកើតតែមានណាគឺយើងហ្នឹងហើយអាហ្នឹងគឺការដែលជាប់ដោយសច្ចតតិថិឃើញថាខ្លួនយើងស្លាប់ទៅបាត់ពីលោកនេះខ្លួនយើងទៅកើតទៀតតែការលះនៅសកាយតិថិវាជាការកំចាត់បងនៅសេចក្តីប្រកាន់ថាមានខ្លួនទៅកើតទៀតតែបដិសន្ធិនៅតែឃើញថាមានអញ្ចឹងនឹងតែមិនប្រកាន់បដិសន្ធិវិញ្ញាណថាខ្លួនយើងដូចមិនប្រកាន់វិញ្ញាណដែលកំពុងមាននេះថាខ្លួនយើងអញ្ចឹងតើតែឃើញវិញ្ញាណដែលកំពុងមាននេះចក្ខុវិញ្ញាណសោតវិញ្ញាណរហូតមកដល់មโนវិញ្ញាណហ្នឹងមិនមែនខ្លួនយើងអញ្ចឹងដល់តែវិញ្ញាណនឹងបាត់ទៅក៏មិនប្រកាន់ថាបាត់យើងដែរនឹងការដែលមិនប្រកាន់ថាបាត់ខ្លួនយើងហ្នឹងហើយដែលមិនប្រកាន់ថាមានខ្លួនយើងទៅកើតទៀតតែបដិច្ចសនុបាទធัวនៅតែមានអញ្ចឹងដរាបណាតណ្ហាដែលមិនចង់បានសម្ិច្ឆេបដោយអរហត្តមគ្គទេដែលនៅតែញាំងកម្មឲ្យជាជានកកម្មបច្ច័យញាំងវិបាកបរិសន្ធិនឹងឃើញបរិចៈសមុបាទធัวនឹងអញ្ចឹងនេះខ្ញុំតំណាងសម្បានក៏ជាការវិជ្ជានៅក្នុងកម្រិតនៃបញ្ញាដែលយើងបានឃើញពីរឿងចុតិនិងបរិសន្ធិតាមដែលយើងបានស្ដាប់រួមនឹងសធាដែលយើងមានជាកម្មផលហើយជាមួយគ្នានឹងការដែលយើងត្រូវសិក្សាក្នុងបញ្ញាធម៌ដោយចិត្តឋានវិបស្សនាដើម្បីឲ្យឃើញថាជាក្រសែនៃវដ្តសង្សារនិងដើម្បីដកនៃសកាយតិថិនេះឯងណាការដែលដកនៃសកាយតិថិនេះប្រព្រឹត្តទៅដើម្បីទៅកាន់ព្រះនិព្វានគឺចេញចាកអំពីសង្ខារធម៌ចេញចាកអំពីខណ្ឌនេះឯងព្រោះការដែលយើងត្រូវទៅព្រះនិព្វាននោះគឺទៅតាមផ្លូវនៃបញ្ញារំលត់សកាយតិថិបញ្ញាដែលរំលត់សកាយតិថិនេះឯងគឺជាផ្លូវទៅព្រះនិព្វានកាលណាបើរំលត់សកាយតិថិហើយវាអត់មានសេចក្តីប្រកាន់ទៅខ្លួនយើងនៅក្នុងលោកនេះទេហើយនឹងថាខ្លួនយើងទៅលោកដទៃណាទៀតក៏អត់ដែរនឹងព្រោះរំលត់សកាយតិថិជាការរួចផុតពីលោកនេះឯងនឹងឈ្មោះថាបានទៅព្រះនិព្វានផុតចាកលោកទៅតាមផ្លូវនៃបញ្ញាដែលរំលត់នៅសកាយតិថិប៉ុន្តែឃើញក្រសែនៃវត្តសង្សារដែលប្រព្រឹត្តទៅយ៉ាងណាយ៉ាងណានឹងគឺជាការឃើញបដិចសមុបាទធัวឃើញរូបវេទនាសញ្ញាសង្ខារវិញ្ញាណឃើញហេតុអវិជ្ជាតណ្ហាបាទានកម្មជាបច្ច័យនាំឲ្យកើតរូបវេទនាសញ្ញាសង្ខារវិញ្ញាណហើយឃើញជាវត្តដាក់នឹងណានេះគឺអស់មួយជំហានផ្សេងអត់ហើយខ្ញុំតណ្ហាបន្តមួយជំហានផ្សេងអត់ទៀតដល់ទៅចាប់ចែងអញ្ចឹងណាចាប់ចែងឲ្យប្របាទឯកជរាជនឹងឯងយកកូនប្រុស4នាក់កូនស្រី4នាក់មហេសី4នាក់ហើយយកសិទ្ធិកហបតីអ្នកស្រុកអ្នកភូមិនឹងអ្នកស្រុកភូមិផ្អើលមកសម្បើមណាទៀតយីត្រូវទៅតវ៉ាឲ្យមិនឲ្យលោកសិទ្ធិយើងស្លាប់ទេមិនឲ្យលោកឪពុកមិនឲ្យលោកអ៊ំឲ្យលោកមីយើងស្លាប់ទេព្រោះម្នាក់ម្នាក់សិទ្ធិមានញាតិណាទាំងភូមិទាំងភូមិណានឹងវារឿងអីដែលយើងត្រូវទៅសម្លាប់អ្នកដតីទៀតណានឹងយើងគួរតែពិចារណានៅក្នុងការពិត
នឹងចំពោះអ្នកដែលចូលចិត្តប្រព្រឹត្តបាបកម្មនោះដែលយើងត្រូវទៅសម្លាប់អ្នកណាម្នាក់ហ្នឹងតែអ្នកហ្នឹងមានបងមានប្អូនមានកូនមានចៅមានភរិយាមានស្វាមីមានម៉ែមានឪមានមីងមានមីទេនឹងអញ្ចឹងហើយយើងត្រូវមានអត្តាណាងឧបមាកាត់ខ្វាត្រូវធ្វើខ្លួនឯងឲ្យជាឧបមាណាទៀតនឹងបើអ្នកនឹងជាឪពុកយើងគេមកសម្លាប់តែយើងកាត់ទុកប៉ុណ្ណាអ្នកនឹងជាកូនយើងគេមកសម្លាប់កូនយើងតែយើងកាត់ទុកប៉ុណ្ណាអ្នកនឹងជាប្តីយើងអ្នកនឹងជាប្រពន្ធយើងគេមកសម្លាប់យើងកាត់ទុកប៉ុណ្ណាដូច្នេះក្នុងការដែលយើងសម្លាប់បុគ្គលណាម្នាក់គឺថាជាញាតិរបស់គេនៅជុំវិញទាំងអស់ដែលគេស្រឡាញ់ណាស់ហើយងាប់ទៅគេយំសោកបោកខ្លួនណាទៀតអានឹងដូច្នេះយើងមិនត្រូវទៅប្រព្រឹត្តធ្វើនៅអំពើភ័យភ័យធូរធូរដោយអត់មានវិចារណញ្ញាណស្អស់នឹងវាវាអន់ជាងសត្វទេរឆានក្រៃលែងណាស់ទេណាអារឿងកិច្ចការងារដែលធ្វើទៅដោយខ្វះការពិចារណាអីអញ្ចឹងហើយនៅក្នុងការប្រព្រឹត្តកំលោបំពានបុត្រភរិយាអ្នកដតីអីសពគ្រប់នឹងយើងត្រូវពិចារណាមើលកូនស្រីយើងដែលជាទីស្រឡាញ់ពេញចិត្តរបស់យើងអ្នកដតីមករំលោភមកប្រព្រឹត្តមកបំពានតែយើងឈឺចិត្តយើងកើតទុក្ខយើងស្វែងមកយ៉ាងណាអានឹងហើយការដែលយើងទៅប្រព្រឹត្តជាមួយនឹងអ្នកដតីហ្នឹងអ្នកហ្នឹងក៏ជាកូនគេជាចៅគេជាប្រពន្ធគេសពគ្រប់តែគេកើតទុក្ខយ៉ាងណាអានឹងវាត្រូវឲ្យមានអត្តាមកឧបមាចាប់ខ្មាអត់ចាប់ខ្វាធ្វើខ្លួនឯងឲ្យជាឧបមាទៅបានតែទៅជាមនុស្សមានវិចារណញ្ញាណមានស្មារតីដើម្បីតម្កល់ខ្លួនឲ្យបានប្រពៃវិតតល់តែចេះពិចារណាអញ្ចឹងណាហ្នឹងដល់តែអញ្ចឹងសរិយជានឹងអត់អត់មានគិតគូរអីអញ្ចឹងមិច្ឆាទិដ្ឋិទៅតាមកណ្ដាលដ៏ប្រៀបនឹងហើយហើយឲ្យសម្លាប់ជីវិតសត្វដតីនឹងឲ្យទឹកជាយល់ថាបានទៅកើតឋានសួគ៌ហើយអ្នកដែលចូលមកអង្វរនោះបិតាក៏មកអង្វរមេត្តាក៏មកអង្វរអត់ព្រមស្ដាប់ទេទេនឹងចាំទៅក៏មកឧបរាជខ្លួនឯងទៅមកអង្វរណាស់តែបិតាបើចង់សម្លាប់កូនមិនក៏មិនសម្លាប់ពីតូចទៅខំចិនឲ្យបានមកធំធ្វើអីឲ្យបានមកធំហើយសម្លាប់បុតវាមិនដែលឮថាអ្នកណាសម្លាប់បុតធីតាភិយាខ្លួនឯងបានទៅចោលឋានទូវាមិនដែលឮអញ្ចឹងណាដូចជាអានេះដូចជាមនុស្សវង្វេងផ្លូវ7ថ្ងៃហើយទៅសួរមនុស្សវង្វេងផ្លូវកន្លះខែនឹងក្នុងទៅធ្វើលោកសំដែងអញ្ចឹងណាតបាត់ឯករាជ្យនឹងវាវង្វេងខ្លួនឯងយល់សពឃើញឋានទូហ្នឹងនឹងទៅសួរអ្នកណាទៅសួរអ្នកប្រាជ្ញតបរោះអីចឹងទៅវាអាចដឹងការពិតទៅទៅសួរកណ្ដាហាលព្រាមមនុស្សវង្វេងផ្លូវកន្លះខែហើយអាឯងទៅវង្វេងពេលថ្ងៃគ្រាន់នឹងដល់អញ្ចឹងទៅវាកើតទៅជារឿងចលាចលពេញនគរហ្នឹងអញ្ចឹងទៅកូននឹងមកអង្វរយំយេចៅនោះមកអង្វរទៀតអាណិតពេកលើកលែងការសម្លាប់បូជាយ៉ាងហ្នឹងណាកណ្ដាហាលព្រាមឬតាព្រះជាលើកលែងស្ទុះវឹងពីកន្លែងរៀបចំពិធីបូជានឹងធ្វើរបងធ្វើអីជីកណ្ដៅអីស្រួលបួលមកទូលព្រះជានឹងបញ្ជាក់ថាទូលបង្គំថាអំពើនឹងធ្វើបានដោយកម្រណាមិនត្រូវជន់ប្រទេសទេនឹងព្រះអង្គពិតជាបានទៅកម្មឋានសួគ៌ហើយអ្នកដែលត្រេកអរជាមួយក៏បានទៅកម្មឋានសួគ៌ដែរព្រះជានឹងតាមកណ្ដាហាលព្រាម3 4លើកទៀតក្រឹកក្រែងយំសោកបាក់ខ្លួនរហូតដល់ព្រះនាងនឹងព្រះនាងចន្ទទាទេវីដែលជាភរិយារបស់ព្រះបរមពុរិស័ទមកអង្វរបិតាមិនបានហើយក្នុងពេលនឹងគិតថាបើព្រះស្វាមីអញស្លាប់
អញក៏មិនដឹងរស់ធ្វើអីដែរអញត្រូវតែស្លាប់ពេលនោះញេពួកមហាជនចូលទៅដែលកណ្ដាហាលព្រាមនឹងធ្វើព្រះចន្ទកុមារនិងព្រះសុរិយកុមារដាក់ចងជាប់គ្នាធ្វើកកឲ្យអោនហើយនឹងមានភាពជាអ្នកត្រង់ប្រងយុឈាមទៅធ្វើបុជាយ៉ាងហើយហ្នឹងណាព្រះនាងចន្ទទេទេវីញែកមហាជនចូលទៅប្រកាសនៅក្នុងពេលហ្នឹងឯងប្រកាសថានេះជាអំពើរបស់បុគ្គលទៀតនាងខ្ញុំសុខចិត្តស្លាប់ដើម្បីពពួកជនទាំងឡាយមានព្រះស្វាមីនាងខ្ញុំជាដើមសូមពពួកមនុស្សពួកទេវតាទាំងឡាយបានដឹងលឺក្នុងរឿងនេះផងនេះជាសច្ចៈវាចារបស់នាងខ្ញុំប្រកាសឡើងក្នុងពេលហ្នឹងទុះលោតចូលទៅក្នុងអរិយដៃដែលគេប្រងប្រហារជីវិតហ្នឹងចាប់អោតកោស្វាមីនៅនឹងបើស្លាប់ស្លាប់ជាមួយក្នុងពេលនឹងឯងបានទៅក្រៅទៅដល់ព្រះអិនព្រះអិនបានមកជាព្រះនរត្នព្រះអិនព្រះនរត្នក្នុងកាលហ្នឹងគឺព្រះអិនកាន់ដំបងពេជ្រភ្លឺមកសម្លឹកព្រះជាមកហ្មងនឹងព្រះជាល្ងងឯងនេះដែលឮពីណាមកដែលសម្លាប់បុត្រភរិយាបានទៅតាទេវតាខ្ញុំសម្លឹកតែប៉ុណ្្នឹងឃើញតែព្រះអិនមកប៉ុណ្្នឹងកាន់តែហាលព្រៀមស្ទុះទៅស្រែចំណងពញ្ញាបញ្ញាប់ប្រណិបានស្រ័យចំណងរួចចិត្តប៉ុណ្ណឹងឯងពួកអ្នកស្រុកនៅជុំវិញពេលហ្នឹងអាងប្រអិនពេលហ្នឹងដុំដីដុំថ្មគប់កណ្ដាហាលព្រាមដុំម្នាក់ដុំម្នាក់ងាប់ទៅកណ្ដាហាលព្រាមងាប់ទៅនរកភ្លាមហ្នឹងឯងហ្នឹងកណ្ដាហាលព្រាមងាប់នឹងពពួកជនគប់ក្នុងពេលហ្នឹងតាឈប់ខ្លាចឯងក្នុងពេលហ្នឹងឃើញប្រអិនមកទាំងអស់គ្នាទៀតហើយមិនត្រឹមតែប៉ុណ្ណឹងទេខឹងនឹងព្រះរាជាទៀតហ្នឹងនាំគ្នាចោលរោមគប់ព្រះរាជាទៀតបានព្រះបរមពុរិស័ទក្នុងពេលនឹងឯងដែលស្ទុះទៅអោបបៃតាការពារមនុស្សទាំងអស់មិនឲ្យវាយបបៃតារួងដំដីត្រែកផាត់កុំឲ្យប្រហារបៃតាយើងហ្នឹងការពារបៃតាបានអត់មានសេចក្តីខឹងក្រោតអីនឹងបៃតាបន្តិចតួចទេសម្បីខ្លួនឯងអង្វរច្រើនលើកហើយមិនបានសម្រេចយ៉ាងណាក៏ដោយប៉ុន្តែអត់ខឹងក្រោតនឹងបៃតានេះជាការសម្ដែងឲ្យឃើញអធិវាសនៈខន្តីតែមិនក្រោតដល់បុគ្គលតែតែគួរក្រោតនោះនឹងប៉ុន្តែពួកអ្នកស្រុកពេលហ្នឹងអត់ព្រមទេថាឥឡូវលើកលែងការប្រហារប៉ុន្តែមិនឲ្យនៅគ្រប់គ្រងរាជតទៅទៀតទេមិនឲ្យឆ្លៀតពាក់តែជាមនុស្សតកោចាំដេលឲ្យចេញពីនគរលើកព្រះបរមពុរិស័ទអភិស័យឲ្យសោយរាជព្រះបរមពុរិស័ទឡើងសោយរាជប្រកបដោយធួធ្វើទៀនរាល់ថ្ងៃនឹងបើមិនបានធ្វើទៀនទេគឺបរិភោគសោយអាហារអត់ឆ្ងាញ់ទេអត់សោយអាហារទេតែបានធ្វើទៀនហើយតាមជួយទំនុកបំរុងដីតាដែលពួកអ្នកនគរបណ្ដឹងឲ្យចេញពីនគរហើយនោះចាប់ចែងគុតគុំទំនុកបំរុងដីតារហូតនឹងក្រោយមកព្រះបរមពុរិស័ទអភិជនក៏ទៅកាន់សុគតិភពទៅនឹងដោយចម្លែកក្នុងខែប៉ុណ្ណឹងទេដែលសម្ដែងនឹងពីរឿងព្រះបរមពុរិស័ទនឹងឯងមានការរំពេញនៅបារមីគឺសេចក្តីអត់ធន់នឹងសេចក្តីអត់ធន់នឹងមិនមែនមានតែក្នុងរឿងនឹងមួយទេច្រើនណាស់រឿងច្រើនណាស់ក្នុងកាលដែលព្រះអង្គកើតជាមហាកបិស្វាធំហ្នឹងអានឹងជាមួយនឹងទេវតាដែរណាទេវតាក្នុងកាលនោះជាអ្នកខ្វែលគោរកគោវិញផ្លូវទៅចូលទៅក្នុងព្រៃឡើងបេះផ្លែឈើធ្លាក់ចូលក្នុងជ្រោះព្រះបរមពុរិស័ទជាស្វាចុះទៅឃើញបរោះធ្លាក់ក្នុងជ្រោះជួយណាជួយឲ្យបរោះនឹងអោបចង្កេះឡើងផុតពីជ្រោះមកហត់ពេកសុំសម្រាកបរោះនឹងទូរយោត្រុសមិត្តនឹកឃើញតែស្វាចតៃជីលើកដំថ្មគប់ស្វានឹងតើតែល្បាច់ស្បែកក្បាលហូរឈាមរាវទៅ
តែខ្លួនឯងអត់បាយ7ថ្ងៃហើយទៅកម្លាំងខ្សោយបន្តិចចំណៃបែកក្បាលបាទកម្លាំងខ្សោយបន្តិចទៅវាត្រឹមទៅរលត់ស្បែកហូរឈាមប៉ុណ្្នឹងហើយក៏ព្រះបរមពុរិស័ទនឹងមិនបន្ទុះជាមួយបរិះហ្នឹងតែនៅតែជួយជូនដំណើរផ្លូវតែគាត់វិញផ្លូវទៅរកភូមិស្រុកប៉ុន្តែឲ្យដើរឆ្ងាយមិនឲ្យដើរជិតទេយកដៃមួយចាប់ស្បែកយកមកគ្របក្បាលវិញអាឡាក់អាឡាក់ហ្នឹងដើរទៅណាឈាមហូរមកហ្នឹងនៅតែនាំផ្លូវគេបានចឹងតែហ្នឹងទេវតតដែរទេហើយសំបីព្រះអង្គកើតជាសត្វទេឆានក៏មានឧបនិស្ស័យបំពេញខន្តិបារមីហើយរឿងច្រើនទៀតដូចជាក្នុងប្របាទឆាត់តន់អីអីចឹងឆាត់តន់ណាឆាត់តន់ជាដកហ្នឹងជាតម្រៃឆាត់តន់នោះណាជាស្ដេចតម្រៃនឹងមានរឿងរ៉ាវច្រើនណាស់ណាប៉ុន្តែនៅក្នុងចន្ទកុមារជាដកនេះគឺព្រះអង្គប្រោកចំពោះទេវតតដែលគុំគួននឹងព្រះអង្គចង់ធ្វើធៀបព្រះអង្គនឹងឯងបានចាត់ចែងឲ្យមនុស្សទាំងឡាយនឹងស្លាប់ដោយសារព្រះអង្គច្រើនណាស់ប៉ុន្តែព្រះអង្គត្រូវជួយបានណាពួកអ្នកខ្មាំងធ្នូអីទាំងអស់ហ្នឹងហើយព្រះអង្គបញ្ជាក់ថាមិនមែនតែក្នុងកាលនេះទេកាលមុនហ្នឹងក៏ទេវតាហ្នឹងចាត់ចែងសម្លាប់មនុស្សដ៏ច្រើនដោយសារតែព្រះអង្គដែរប៉ុន្តែមិនទាន់បានប្រហារជីវិតទេដោយអំណាចនៃរាហុលមេដានេះឯងក្នុងកាលនោះគឺជាព្រះនាងចន្ទទាទេវីនឹងឯងប្រកាសសច្ចវាចាជួយព្រះអង្គរហូតដល់តែនមកធ្វើអន្តរាគមនោះនឹងគឺសេចក្តីស្មោះត្រង់ដ៏ធំធេងហ៊ានលះបង់ជីវិតណាព្រះនាងចន្ទទាទេវីហ្នឹង